Sự đây nó này video này bằng đại dương liền làm pi cả install Windows Server 2012 Auto ហើយនេះគឺជា VMware របស់ខ្ញុំសម្រាប់ install Windows Server យើងអាចចុចត្រង់កន្លែងហ្នឹងគឺជាកន្លែង create virtual machine ថ្មីឬក៏ត្រង់កន្លែង file នេះអាចយកពីថា new virtual machine នេះផងដែរឥឡូវយើងចុចដល់ហ្នឹងចុច next មកត្រង់ចំណុចនេះគឺជាកន្លែងដែល OS file របស់ Windows Server របស់យើងឥឡូវខ្ញុំទៅរើស file ហើយនេះគឺជា file OS Windows Server 2012 Auto select វាអញ្ចឹងហើយយើងចុច next តមកត្រង់ចំណុចនេះ full name យើងចង់ដាក់ថាម៉េចឥឡូវខ្ញុំដាក់ add mini ឥឡូវដាក់ឈ្មោះរបស់ខ្ញុំហ្មងដែរដង password ខ្ញុំដាក់ឧត្តម add 1 2 3ដូចគ្នាឧត្តម add 1 2 3តមកយើងចុច next អត់មានទេហើយត្រង់ចំណុចនេះគឺជាឈ្មោះ virtual machine មកយើងចង់ដាក់ឈ្មោះអីគេឥឡូវខ្ញុំដាក់ Windows Server 2012 Windows Server 2012 testing អូខេត្រង់ចំណុចនេះគឺជាកន្លែងដែលវាទុកនៅ Windows Server របស់យើងខ្ញុំបានបង្កើត folder មួយដែលមានឈ្មោះថា Windows Server 2012នេះខ្ញុំទុកវានៅក្នុងហ្នឹងដែលខ្ញុំបានបង្កើតវាឲ្យនៅក្នុងនេះសម្រាប់ទុក Windows Server របស់យើងឥឡូវចុច OK នៅទៀតយើងចង់បានទំហំ HD ប្រមាណឥឡូវដាក់ 30 ឥឡូវយកលើមកnext យើងឃើញតង់នេះដាក់ HD 30 memory 2G 2 MB 2G អានេះគឺជាត្រង់កន្លែងនេះជាកន្លែង customize យើងអាចចុចដល់នេះយើងអាចឡើង RAM ដាក់4 processor យើងយក2អូខេយើងមើលមកទៀត HD 30 RAM ឡើង 4G processor យើង2នេះត្រូវរងចាំវាត្រង់កន្លែងហ្នឹងយើងត្រូវហាមដាច់ខាតកុំតណាខ្វាញ់វាយើងត្រូវចាំរងដល់វា install សពគ្រប់ទៅយើងអាចខ្វាញ់វាបានបើអញ្ចឹងទៅវាអាចបាត់បង់ driver មួយចំនួនដូចជាស្គាល់ key ស្គាល់អីនៅលើ keyboard របស់យើងតែឥឡូវយើងចាំវាហ្នឹងយើងត្រូវរងចាំវារហូតដល់វាដល់បាញ់ដើម្បីកុំឲ្យអ្នកនរគ្នាចាំយូរខ្ញុំសូមស្គប់វាបន្តិច
là này về chích bên hai về restart mesin lấy cho bạn ấy mới chia Windows Server bị con bị autoนี่คือ server manager ของนี้การ install เลี้ยงเธอมันจบ